ពំនោដល់ល្បីរបស់ Tyrant Adverse គាត់បានមានប្រសាសន៍ថាការគិតនាំឲ្យមានកោដៅកោដៅបង្កើតទៅជាសកម្មភាពសកម្មភាពបង្កើតបានទៅជាទម្លាប់ហើយទម្លាប់បង្កើតជាបុគ្គលិកលក្ខណៈហើយបុគ្គលិកលក្ខណៈកំណត់អំពីជោគវាសនារបស់យើងនោះឯងមែនទេទៅ 95% នៃអ្វីសពយ៉ាងដែលអ្នកគិតមានអារម្មណ៍និងប្រព្រឹត្តត្រូវបានកំណត់ដោយទម្លាប់របស់អ្នកគន្លឹះដើម្បីធ្វើជាកំពូលមនុស្សនិងរស់នៅប្រកបដោយសិល្បៈគឺអ្នកត្រូវតែកសាងទម្លាប់នៃការគិតទម្លាប់នៃភាពជោគជ័យដែលធ្វើអ្នកអាចសម្រាប់អ្វីគ្រប់យ៉ាងដែលអាចទៅរួចពោលគឺសម្រាប់អ្នកខ្លួនឯងស្ទើរតែគ្រប់យ៉ាងដែលអ្នកនឹងមានឬនឹងមាននៅពេលអនាគតវាតែងតែត្រូវបានកំណត់ដោយការគិតការអារម្មណ៍និងការប្រព្រឹត្តរបស់អ្នកនោះឯងទម្លាប់បានបង្កើតឡើងពីលទ្ធផលនៃប្រតិកម្មរបស់អ្នកជាញឹកញាប់ចាប់តាំងតពីអ្នកនៅវ័យកុមារភាពមកម្ល៉េះអ្នកចិត្តវិទូផ្នែកអេរិយាបថបានលើកយកមកថាលក្ខខណ្ឌដំណើរការដើម្បីបង្ហាញថាតើមនុស្សយើងរៀនពីអេរិយាបថជាស្វ័យប្រវត្តិបានយ៉ាងម៉េចពួកគេបានលើកយកលំនាំ SBC នៃការបង្កើតលំនាំទំនប់ថ្មីនេះគឺជាតួអក្សរកាត់3ដែលខ្មែរយើងហៅថាការជំរុញការប្រព្រឹត្តនិងលទ្ធផល Stimulant Behavior Consequences ជាធម្មតាតែងតែមានអ្វីមួយដែលកើតឡើងនៅក្នុងជីវិតរបស់អ្នកដែលជំរុញឲ្យអ្នកគិតឬក៏មានអារម្មណ៍ទី2ប្រតិកម្មតើអ្នកប្រតិកម្មយ៉ាងម៉េចទី3ជាលទ្ធផលអ្នកទទួលបានលទ្ធផលយ៉ាងណាប្រសិនបើអ្នកដំណើរការនេះឲ្យបានយូរលំអមអ្នកក៏នឹងបង្កើតទម្លាប់ថ្មីជាក់ជាមិនខានប្រសិនបើអ្នកមានទម្លាប់អាក្រក់ឬបើអ្នកមិនទាន់កសាងទម្លាប់ដែលអ្នកត្រូវការដើម្បីคลายទៅជាអ្វីគ្រប់យ៉ាងដែលអ្នកคลายទៅជាទេអ្នកអាចសាងទម្លាប់នេះបានដោយដំណើរការនៃការធ្វើម្ដងហើយម្ដងទៀតដូចគ្នាទៅនឹងអ្នករៀនមេរៀនថ្មីក៏អញ្ចឹងឯងទម្លាប់ល្អពិបាករៀនតែងាយស្រួលរស់នៅទម្លាប់អាក្រក់ងាយរៀនតែពិបាករស់នៅនៅក្នុងខេសទាំងពីរនេះការបណិបង្កើតទម្លាប់ណាមួយវានឹងទៅជាងាយស្រួលនឹងទៅជាស្វ័យប្រវត្តិតែម្ដងប្រៀបដូចជាអ្នកដកដង្ហើមចូលនិងដកដង្ហើមចេញក៏ដូចនេះដែរដែលគេហៅថាចេញក៏ដឹងចូលក៏ដឹងការពិសោធន៍របស់លោកអៃវ៉ាន់ផេឡោតជាមួយនឹងសាសនានេះគឺជាការពិសោធន៍ដ៏សំខាន់មួយទៅលើទូរទីនៃលក្ខខណ្ឌប្រតិកម្មគេបានដាក់ចំណីឲ្យឆ្កែដែលកំពុងតែស្រីឃ្លានហើយកណ្ដឹងក៏បានរោនៅក្នុងពេលដំណើរគ្នាគេបានធ្វើទង្វើនេះម្ដងហើយជាពី3ដង3-4ថ្ងៃជាប់គ្នាពេលណាដែលកណ្ដឹងរោឆ្កែក៏នឹងស្រក់ទឹកមាត់រំពឹងគិតអំពីអាហារជានិច្ចបន្ទាប់ពីគេធ្វើទង្វើនេះលើកទី4សាសនាក៏នឹងស្រក់ទឹកមាត់ដោយស្វ័យប្រវត្តិនៅពេលដែលឮកណ្ដឹងរោទោះជាគ្មានចំណីក៏ដោយដំណើរការនៃការពិសោធន៍នេះអ្នកក៏អាចសាងប្រតិកម្មចំពោះមនុស្សនិងស្ថានភាពដតីបានដែរដើម្បីគឺថាដើម្បីអ្នកអាចយកវាមកធ្វើជាមេរៀនជាតួយ៉ាងបើមាននរណាម្នាក់ដែលអ្នកស្រឡាញ់និងយកចិត្តទុកដាក់ចំពោះអ្នកកំណត់របស់បុគ្គលនោះឬសំឡេងនៃបុគ្គលនៅក្នុងទូរស័ព្ទក៏នឹងចម្រុញអ្នកញញឹមនិងមានអារម្មណ៍សប្បាយចិត្តមួយរំពេញខ្ញុំបានពិសោធន៍រួចទៅហើយនៅការដែលខ្ញុំលែងឆាតជាមួយនឹងមនុស្សដែលទើបតែស្គាល់គ្នាដំបូងកាន់តែឆាតយូរទៅអារម្មណ៍ចូលចិត្តក៏កាន់តែកើតឡើងយើងពុំចាំបាច់ត្រូវមើលមុខគ្នាផ្ទាល់គ្រាន់តែអានសារហើយ reply ក៏អង្គុយញញឹមដូចជាមនុស្សឈួតបើអ្នកមាននរណាម្នាក់ដែលស្អប់អ្នកបំផុតនៅក្នុងជីវិតដែលធ្លាប់បានធ្វើឲ្យអ្នកឈឺចាប់បំផុតធ្វើឲ្យអ្នកខឹងដល់យ៉ាងក្រៃលែងមិនអាចអោតអោនឲ្យបាល់ពីមុន
រាល់គំនិតនៃបុគ្គលនោះឬក៏សូម្បីតែឈ្មោះរបស់គេនោះក៏អាចធ្វើឲ្យអ្នកមានអារម្មណ៍ខឹងដោយដែលខ្មែរយើងនិយាយថាស្អប់សូម្បីតែឃើញដានជើងនឹងក៏ស្អប់ដែរមនុស្សជាច្រើនបានធ្លាក់នៅក្នុងអន្លង់នៃការចងចាំធ្លាក់ទៅក្នុងអន្លង់នៃបទពិសោធន៍ឈឺចាប់បទពិសោធន៍មិនសប្បាយចិត្តហើយបានខ្លាយទៅជាទម្លាប់នៃការមានប្រតិកម្មហើយជាញឹកញាប់មិនអាចលុបបំបាត់វាបាននោះទេនេះបើយោងទៅតាមការពិសោធន៍ដែលមានផ្លែផ្ការបស់លោកបណ្ឌិតអៃវ៉ាន់ផេឡាវធម្មជាតិបង្កើតមនុស្សឲ្យធ្វើកសិករតែម្យ៉ាងប៉ុណ្ណោះគឺការមកត្រូវរៀនដាំដុះនិងទទួលផ្លែផ្ការរបបកំហើញដ៏អាចារ្យបំផុតសម្រាប់ខ្លួនយើងគឺខ្លួនយើងអាចធ្វើនៅរឿងដែលខ្លួនឯងធ្លាប់គិតថាមិនអាចធ្វើបានសត្រូវដ៏កាចសាហាវបំផុតគឺខ្លួនយើងត្រូវយកឧបសគ្គនេះមកដាក់ពីមុខហើយផ្ដាច់ឫសគល់ជីករំលើងឫសវាយកក្រវ៉ាត់ចោលទៅត្រូវចាំថានៅក្នុងពេលដែលមនុស្សជាច្រើនបើប្រទះនឹងបរាជ័យរាប់មិនអស់មានតែមនុស្សដែលជឿជាក់ចំពោះខ្លួនឯងថានឹងឈ្នះប៉ុណ្ណោះដែលអាចទទួលជោគជ័យបើអ្នកមិនព្រមរៀថយហើយតាំងចិត្តថានឹងយកជោគជ័យឲ្យបានជោគជ័យនេះក៏ប្រៀបដូចជាព្រះអរុណទេផុតពីផ្ទៃពុស្ធាដែលកម្រនឹងផ្លាស់ប្ដូរបានណាស់លបឿនថ្មើរជើងរបស់ពេលវេលាគ្មានសំឡេងទេបើអ្នកគ្រប់គ្រងទម្លាប់មិនបានល្អចាយវាយពេល24ម៉ោងយ៉ាងខ្ជាខ្ជាយជីវិតរបស់អ្នកនឹងមិនទៅដល់ទីដែលអ្នកបងប្រាថ្នាទេមានតែបង្កើនទៅមុខវានឹងមិនបន្ធូរជើងរងចាំបុគ្គលណាដែលយឺតយ៉ាវឡើយវានឹងមិនអភ័យទោសដល់បុគ្គលដែលពន្យាពេលឲ្យខូចការធំនឹងមិនព្រមយកយល់ទៅដល់បុគ្គលដែលប្រើពេលវេលាខ្ជាខ្ជាយគ្មានខ្លឹមសារនោះទេហេមន្តរដូវបានកន្លងផុតទៅកំហានតារដូវក៏បានធានជើងចូលមកចំនួនមេដីរមែងផ្លាស់ប្ដូរថ្វីជើងរបស់ពេលវេលាដែលគ្មានសំឡេងសំកល់ឡើយក៏ប៉ុន្តែមានតែបង្កើនវានឹងមិនបន្ថយល្បឿនថ្វីជើងរបស់វាទៅដល់បុគ្គលដែលយឺតយ៉ាវហើយវាក៏នឹងមិនឲ្យអភ័យទៅដល់បុគ្គលឯណានីមួយដែលព្យាយាមពន្យាពេលរហូតដោយខូចការធំនឹងពំប្រមយកយកទៅដល់បុគ្គលដែលប្រើពេលវេលាខ្ជះខ្ជាយនិងគ្មានខ្លឹមសារជាដាច់ខាតវាដូចជាតឡាកានៃច្បាប់ធម្មជាតិនៅកោះហាវ៉ៃសហរដ្ឋអាមេរិកមានកូនសិស្សម្នាក់តែងតែមកអង្គុយទន្ទិញពាក្យអធិដ្ឋានមួយឃ្លាមុននឹងគេចូលរៀននាពេលព្រឹកព្រហៀមក្នុងមួយឆាកជីវិតរបស់មនុស្សយើងមានត្រឹមតែ3ថ្ងៃប៉ុណ្ណោះគឺថ្ងៃម្សិលមិញថ្ងៃនេះនឹងថ្ងៃស្អែកម្សិលមិញកន្លងផុតទៅហើយมันអាចវិលត្រឡប់មកវិញទេគឺมันវិលត្រឡប់មកវិញជារៀងរហូតថ្ងៃនេះនឹងនៅខាងមុខយើងតែវានឹងកន្លងផុតទៅដោយគ្មានសម្លេងសំកល់និងឆាប់រហ័សបំផុតថ្ងៃស្អែកកំពុងតែត្រៀមខ្លួនជាស្រេចចូលមកជំនួសតែវាក៏នឹងកន្លងផុតទៅដូចគ្នាយើងត្រូវតែគ្រប់គ្រងពេលវេលាឲ្យបានល្អប្រសើរបំផុតត្បិតអីថានៅក្នុងមួយឆាកជីវិតរបស់មនុស្សយើងមានតែ3ថ្ងៃប៉ុណ្ណោះចាំទេខ្ញុំអានមិញហ្នឹងអា3ថ្ងៃហ្នឹងថ្ងៃអីខ្លះម្សិលមិញថ្ងៃនេះនឹងថ្ងៃស្អែកប្រិមិត្តសាវនិកជនយើងនឹងសិក្សាអំពីអត្ថបទដ៏ល្បីល្បាញដែលមានចំណងជើងថាប្រញាប់ប្រញាល់អត្ថបទនេះដែលរៀបរាប់ដោយលោកជូជីជីងលូមើលនៅពេលលាងដៃពេលវេលាកន្លងចេញពីអាងទឹកពេលញ៉ាំបាយពេលវេលាកន្លងឆ្លងចាក់ពីចានបាយពេលអង្គុយស្ងៀមពេលវេលាកន្លងឆ្លងផុតពីដួងនេត្រាដែលនៅស្ងៀមនោះខ្ញុំមានអារម្មណ៍ថាវាបានកន្លងផុតទៅយ៉ាងឆាប់រហ័សខ្ញុំខំលើកដៃឡើងដើម្បីស្រវាចាប់ក៏ប៉ុន្តែវានៅតែឆ្លងផុតពីដៃខ្ញុំទៀតអត្រៀតយប់ជ្រៅបានឈានជើងមកដល់ខ្ញុំក៏បានប្រះខ្នងកេងកើកាយលើកទេកាចាស់វាហ៊ានដើរឆ្លងកាត់ខ្លួនខ្ញុំយ៉ាងសង្ហាហើយលោតប្រោះទៅតាមចុងជើងខ្ញុំទៀត
រហូតដល់ខ្ញុំបើកនេត្រាទាំងពីរឡើងប្រសពជាមួយនឹងដួងព្រះអាទិត្យម្ដងទៀតពេលវេលាក៏កន្លងផុតទៅអស់មួយថ្ងៃដែលទូទាត់សាយស្មើនឹង24ម៉ោងខ្ញុំបានយកដៃខ្ទប់មុខហើយដកដង្ហើមធំធំប៉ប៉ណ្ណាណីតែស្រមោលនៃថ្ងៃថ្មីដែលទើបតែមកដល់ក៏ចាប់ដើមដែលឆ្លងកាត់សូរសៀងដង្ហើមធំរបស់ខ្ញុំទៅទៀតពេលវេលាអ្នកពិតជាសាហាវណាស់ពេលវេលាអ្នកពិតជាដាច់ចិត្តណាស់ពេលវេលាអ្នកគឺជាមនុស្សដែលគ្មានមโนសញ្ចេតនាជាមួយខ្ញុំទេក៏ប៉ុន្តែវាយុត្តិធម៌សម្រាប់បុគ្គលគ្រប់រូបនៅខណៈពេលដែលយើងបើកភ្នែកមើលលោកីនេះវាក៏បានផ្ដល់នូវវត្ថុដែលមានតម្លៃបំផុតដល់យើងដែរដែលវត្ថុនោះគឺឈ្មោះថាពេលវេលាដដែលទេមិនថាអ្នកមានឬក៏អ្នកក្រអ្នកអាក្រក់ឬក៏អ្នកល្អអ្នកសឬក៏អ្នកខ្មៅសក់ឬក៏សៅតៅវ៉ៅឬក៏ទីតុយរង្វាន់មួយនេះគឺពិតជាយុត្តិធម៌ណាស់មួយថ្ងៃ24ម៉ោងពួកយើងទាំងអស់គ្នាសិតតំណយកនៅពេលវេលាកំណត់នេះមកផ្សំផ្គុំគ្រប់មុខរបររកស៊ីដើម្បីចិញ្ចឹមក្រះពោះក្រពះអ្នកខ្លះចេះគ្រប់គ្រងពេលវេលាបានល្អបំលែង1នាទីទៅជា2នាទីបំលែង1ម៉ោងឲ្យទៅជា2ម៉ោងមួយថ្ងៃឲ្យคลายទៅជា2ថ្ងៃប្រើពេលវេលាដែលឋានសួគ៌ប្រទានឲ្យដើម្បីបង្កើតនិងសាងរូបភាពនានាទុកជាច្រើនអនេកបរិយាយរហូតដល់ខ្លួនឯងសម្រាប់ជោគជ័យនៅទីបំផុតនេះគឺជាអត្តបទគឺជាអត្តបទដ៏គួរឲ្យតាក់ទាញរបស់លូជីជីងជូជីជីងដែលអានដោយ YouTube Channel ពេជ្រមូនីកាភ្នំពេញថ្ងៃទី25ខែធ្នូឆ្នាំ2022វេលាម៉ោង 3:15 នាទីព្រឹកសៀវភៅដ៏ល្បីដែលមានឈ្មោះថា The Self-Made Billionaire Effect ដែលនិពន្ធដោយ John Sovicla និង Michael Cohenបានលើកឡើងពីចំណុចសំខាន់នៃភាពខុសគ្នារវាងបុគ្គលិកលក្ខណៈរបស់សេដ្ឋីនិងបុគ្គលដែលមិនសេដ្ឋីគេឲ្យឈ្មោះថា habits of mind ទម្លាប់នៃគំនិតការលើកឡើងរបស់ Sovicla និង Cohen ដែលជាអតីតសាស្ត្រាចារ្យមកពីសាកលវិទ្យាល័យ Harvard បានស្រាវជ្រាវទៅលើមហាសេដ្ឋីចំនួន120រូបដែលបានរកប្រាក់ដោយខ្លួនឯងនៅក្នុងចំណោមមហាសេដ្ឋីល្បីៗប្រមាណជា600នាក់នៅជុំវិញចម្ពោះទ្វីបសហអ្នកនៃពលខាងលើបានស្ទាបស្ទង់លើមហាសេដ្ឋីខាងលើដោយបែងចែករវាងមហាសេដ្ឋីដែលរកប្រាក់បាន1000លានដុល្លារឡើងទៅពីសកម្មភាពមុខចំនួនរបស់ខ្លួននិងមហាសេដ្ឋីដែលរកប្រាក់ដោយខ្លួនឯងសុទ្ធសាធពលគឺមិនមែនជាទ្រព្យសម្បត្តិដែលបានមកពីគេមរតកសល់ពីម៉ែឪនោះទេនៅទីបំផុតសហអ្នកនិពន្ធទាំងពីររបស់យើងក៏បានជីកកាយរករបបកំហើញមួយដែលរបបកំហើញនេះបានអះអាងថាមហាសេដ្ឋីដែលមានភាពខុសគ្នាពីមនុស្សសាមញ្ញដោយសំអាងថាមហាសេដ្ឋីអាចសម្រេចបានសមិទ្ធផលធំធំដោយសារការរួមគំនិតពីផ្សេងគ្នារវាងការស្រមៃនិងការសម្រេចចិត្តនៅពេលដែលមហាសេដ្ឋីមានក្តីស្រមៃទៅកាន់ទីណាមួយខ្ពស់គេតែងតែមានចំហមួយយ៉ាងមុតមមថាអ្វីៗកើតឡើងវានឹងคล้ายទៅជាការពិតទំលាប់នៃការគិតទាំងពីរខាងលើបូកផ្សំទាំងការបញ្ចេញសកម្មភាពអនុវត្តរបស់ខ្លួនបានញ៉ាំងឲ្យមហាសេដ្ឋីអាចបំពេញតួនាទីបានយ៉ាងល្អនៅអ្វីដែលគេហៅថា producerផលិតករនៅក្នុងនាមជាផលិតករមហាសេដ្ឋីមើលឃើញអ្វីដែលថ្មីហើយចាប់ផ្ដើមប្រមូលផ្ដុំមនុស្សម្នានិងធនធានបង្កើតវាឡើងហើយដាក់លក់ទៅកាន់អតិថិជននោះឯងសហអ្នកនិពន្ធទាំងពីរបានពន្យល់បន្ថែមទៀតថានៅក្នុងវិស័យអាជីវកម្មរឿងរកលុយកាក់នេះត្រូវផ្ទុះចេញពីក្រៅបេះដូងនិងបេះថ្នោតចិត្តគំនិតរបស់មនុស្សម្នាក់ដែលជាផលិតករនោះឯង producer និងអនុវត្តផងដែរ performer សហអ្នកនិពន្ធទាំងពីរបានបន្ថែមទៀតថាដោយសារតែមហាសេដ្ឋីមានមូលដ្ឋានគ្រឹះជាអ្នកផលិតជាអ្នកផ្ដួចផ្ដើមអ្វីៗដែលផុសចេញពីក្នុងខ្លួនដោយខ្លួនឯងផ្ទាល់
ទៅធ្វើឲ្យមហាសេដ្ឋីខ្លាយទៅជាមនុស្សលេចមុខនៅក្នុងចំណោមមនុស្សនានាយ៉ាងណាមិញក្តីសង្ឃឹមនៅតែមានសម្រាប់អ្នកដែលដើរតួនាទីជាអ្នកអនុវត្តដែលការកែប្រែទម្លាប់នៃការគិតជាផលិតករ producer បន្ថែមទៅទទួលបាននៅភាពជោគជ័យនៅលើលោកនេះមនុស្សតែងតែមានចំណុចខុសៗគ្នាអ្នកមានបទពិសោធន៍ជីវិតខុសគ្នាតាំងតពីក្មេងមកបទពិសោធន៍នោះហើយដែលធ្វើឲ្យអ្នកមានសភាពដូចសពថ្ងៃនេះកន្លងមកអ្នកបានសម្រេចចិត្តសាកល្បងធ្វើរឿងច្រើនយ៉ាងធ្វើកំហុសឆ្គងច្រើនយ៉ាងនិងជ្រើសរើសផ្លូវដើរដែលខុសពីអ្នកដទៃស្ថានភាពបច្ចុប្បន្នរបស់អ្នកកើតចេញពីទង្វើគំនិតអារម្មណ៍ការសម្រេចចិត្តក៏ដូចជាហេតុការណ៍ផ្សេងៗនៅក្នុងជីវិតដែលសិតទៅជាបទពិសោធន៍ដែលអ្នកដទៃពុំធ្លាប់ជួបអ្នកមានលក្ខណៈសម្បត្តិខុសប្លែកពីអ្នកដទៃនោះមានន័យថាគ្មានវិធីងាយឬក៏ក្នុងសិភៅណាដែលអាចយកមកប្រើបានភ្លាមៗដើម្បីកែបញ្ហានិងទៅដល់គោលដៅរបស់អ្នកទេដោយគ្នាទៅនឹងឋានភាពច្រើនអាចនឹងបង្កបញ្ហាដែលអ្នកស្មានមិនដល់ដូច្នេះនៅពេលដែលលើកំណត់ថ្មីថ្មីអ្នកគួរបើកចិត្តឲ្យទូលាយនិងពិចារណាថាក្នុងកំណត់នោះមានផ្នែកណាដែលយកមកប្រើជាមួយនឹងជីវិតរបស់ខ្លួនឯងបានមនុស្សភាគច្រើនត្រូវបានបោកបញ្ឆោតឲ្យជាប់ក្នុងអន្ទាក់នៃតលយភាពคล้ายๆពីព្រោះមិនដឹងត្រូវតែផ្ដោតសំខាន់ទៅលើរឿងអ្វីថែមទាំងមានអារម្មណ៍ថាជីវិតរបស់ខ្លួនគ្មានតលយភាពតតែសោះរហូតមិនដឹងថាគួរចាប់ផ្ដើមពីចំណុចណាទេបុគ្គលក្រុមនេះណាតែងតែមានអារម្មណ៍ថាជីវិតខ្លួនឯងកំពុងតែជាប់នៅឯមាត់ជ្រោះពួកគេតែងតែត្រូវអូសទាញដោយភាពសប្បាយរីករាយឲ្យធ្វើរឿងដដែលដដែលដោយវិធីដដែលដដែលថែមទាំងមិនខ្វល់ទេថាតលយភាពដ៏ពិតប្រាកដនឹងយ៉ាងម៉េចហើយវាធ្វើឲ្យពួកគេមានអារម្មណ៍យ៉ាងម៉េចបុគ្គលក្រុមនេះមិនសូវចូលចិត្តនិងគ្រប់ខ្លួនឯងប៉ុន្មានទេថែមទាំងខ្វះភាពជឿជាក់នៅក្នុងការសម្រេចចិត្តធ្វើរឿងពិបាកពិបាកនិងធ្វើរឿងដែលចាំបាច់ដើម្បីផ្លាស់ប្ដូរជីវិតអាចស្របទៅនឹងអ្វីដែលខ្លួនផ្ដោតសំខាន់ដល់ពិតប្រាកដក្រៅតែពីនេះពួកគេក៏មិនជឿដែរថាអ្វីទៅជារឿងសំខាន់និងជាកម្លាំងជំរុញដល់ពិតប្រាកដមនុស្សដែលតែងតែធ្លាក់នៅក្នុងស្ថានភាពបែបនេះគឺជាបុគ្គលដែលព្យាយាមបង្កើតតលយភាពទៅដល់ជីវិតដោយធ្វើត្រាប់តាមអ្នកដទៃដោយប្រៀបធៀបខ្លួនឯងជាមួយនឹងណាម្នាក់ហើយធ្វើតាមបកគោនោះដើម្បីឲ្យដល់ចំណុចដែលពួកគេគិតថាជីវិតដែលមានតុល្យភាពនិងមានក្តីសុខដោយមនុស្សប្រុសម្នាក់មិនប្រកាសថាចូលចិត្តខ្លួនឯងធ្វើអ្វីទើបគេសម្រេចចិត្តធ្វើអាជីពដោយឪពុកដើម្បីឲ្យគាត់ទទួលស្គាល់ព្រោះមើលទៅវាដូចជាជម្រើសដែលមានសុវត្ថិភាពនិងមិនចាំបាច់គិតស្មុគស្មាញច្រើនទីបំផុតការព្យាយាមបង្កើតតុល្យភាពជោគជ័យដែលតាមគន្លងឪពុកនឹងធ្វើឲ្យគេចាំនៅក្នុងអន្ទាក់នៃតុល្យភាពคล้ายๆព្រោះអ្វីដែលគេធ្វើมันបានស្របទៅនឹងអ្វីដែលគេផ្ដោតសំខាន់ដល់ពិតប្រាកដទេការចាំនៅក្នុងតុល្យភាពคล้ายๆនឹងធ្វើឲ្យអ្នកមានអារម្មណ៍មិនទុកចិត្តនិងគ្មានអំណាចផ្លាស់ប្ដូររឿងផ្សេងៗនៅជុំវិញខ្លួនទៅពួកគេតែងតែចំណាយលុយដើម្បីឲ្យខ្លួនឯងមានអារម្មណ៍ល្អប្រសើរឡើងដៃទិញរបស់ដែលមិនចាំបាច់ប្រើកាតក្រេឌីតដែលគ្មានលុយហើយញ៉ាំអាហារដែលមិនល្អចំពោះសុខភាពពេលខ្លះអាចនឹងប្រព្រឹត្តអំពើអបាយមុខថែមទៀតផងនៅពេលដែលអ្នកមានអារម្មណ៍ថាអ្នកមិនអាចគ្រប់គ្រងជីវិតខ្លួនឯងបានពួកគេនឹងមិនដឹងទេថាត្រូវ focus សំខាន់ទៅលើអ្វីនិងខ្វះការព្យាយាមចំណុចឯកាដែលប្រើជីវិតទៅតាមអ្វីដែលខ្លួនឯងត្រូវការពួកគេគិតតែពីតបស្នងចំពោះការប្រព្រឹត្តនិងគំនិតរបស់បុគ្គលដទៃរហូតបញ្ចប់ទៅដោយការចំណាយពេលវេលាទៅលើរឿងដែលមិនបានធ្វើឲ្យខ្លួនឯងមានសេចក្តីសុខនោះទេត្រូវចាំថាការដែលអ្នកចេះគ្រប់គ្រងពេលវេលាបានយ៉ាងល្អការបណ្ដាក់ប្រកែប្រើពេលវេលាវាជាផ្នែកមួយដែលធ្វើឲ្យអ្នកមានល្បឿនលឿនជាងបុគ្គលធម្មតានៅក្នុងការសម្រេចផែនការដែលអ្នកដៅទុកនៅក្នុងជីវិតរបស់អ្នកអ្នកណាក៏ដោយឲ្យតែបោះបង់ពេលវេលាចោលពេលវេលាក៏នឹងបោះបង់បុគ្គលនោះច
ោលដូចគ្នាបុគ្គលឆ្នើមទាំងឡាយនៅក្នុងលោកនេះមិនថាជាអ្នកដឹកនាំអ្នកវិទ្យាសាស្ត្រព្រឹទ្ធកោអត្ថកោវត្តបណ្ឌិតសាស្ត្រាចារ្យសត្វតេជនៈជួបប្រទះជ័យជំនះដ៏ធំធេងដូចគ្នាគឺអ្នកដែលប៉ិនប្រសប់នៅក្នុងការប្រើពេលវេលាដូចគ្នានោះឯងកាធេជាកវីនិពន្ធដែលមានកេរ្តិ៍ឈ្មោះល្បីបំផុតរបស់អាល្លឺម៉ង់កត់កិតកំប្រឹងប្រែងបញ្ចេញស្នាដៃតាមរយៈស្លាបកាអស់មួយឆាកជីវិតរបស់កត់មានស្នាដៃជាច្រើនបានបន្សល់ទុកដូចជាអត្ថបទល្ខោនអត្ថបទនិពន្ធណោតភ្លេងប្រឡោមលោកនិងកំណត់ហេតុផ្សេងៗស្របគេដំណើរដែលបានបន្សល់ទាំងអស់គឺរហូតដល់140ស្នាដៃនៅក្នុងចំណោមស្នាដៃទាំងមួយកំពុះធំនេះមានស្នាដៃនិពន្ធដែលមានឈ្មោះថា Fatus គឺជាវណ្ណកម្មអសរសាស្ត្រដែលមានតម្លៃថ្លៃបំផុតនិងជាបេតិកភណ្ឌពិភពលោកដែលមានរហូតដល់12,111បន្ទាត់ឯណោះតើកាធេបានបង្កើតស្នាដៃយ៉ាងមហាអស្ចារ្យបានដោយរបៀបណាមូលហេតុសំខាន់នៅក្នុងមួយជីវិតរបស់គាត់នោះគឺថាដើម្បីគឺថាគាត់សំចៃពេលវេលាយ៉ាងប្រយ័ត្នប្រយែងដែលយ៉ាងក្រៃលែងគាត់ចាត់ទុកពេលវេលាគឺជាទ្រព្យមួយដុំដែលមានតម្លៃបំផុតសម្រាប់ជីវិតគាត់បានចារជាអសរដុតខ្មៅទុកនៅក្នុងទំព័រនៃអត្ថបទនិពន្ធរបស់គាត់ថាទ្រព្យសម្បត្តិរបស់ខ្ញុំគឺភ្លឺថ្លាស្រស់បំព្រងនិងធំធេងមហាសាលពេលវេលាគឺជាទ្រព្យសម្បត្តិរបស់ខ្ញុំស្រែចំការរបស់ខ្ញុំគឺពេលវេលាថ្ងៃមួយគាត់បានដើរចូលនៅក្នុងបន្ទប់កូនប្រុសរបស់គាត់ហើយឃើញទំព័រមួយនៅក្នុងសៀវភៅជាទីនឹកលរឹករបស់កូនប្រុសដែលបានសរសេរសម្ដីមួយឃ្លាយ៉ាងចាក់ដោតថាក្នុងមួយឆាកជីវិតរបស់មនុស្សមានត្រឹមតែ2នាទីកន្លះប៉ុណ្ណោះមួយទីទីញញឹមមួយនាទីដ៏ដង្ហើមនិងកន្លះនាទីទៀតគឺក្តីស្រឡាញ់ព្រោះយើងនឹងស្លាប់នៅក្នុងកន្លះនាទីចុងក្រោយនេះឯងកាទេបានអានហើយខឹងសម្បាជាខ្លាំងដោយយល់ឃើញថាអរិយាបទបែបនេះគឺជាការមិនតឹងរឹងខ្លួនឯងជាមួយនឹងពេលវេលាតតែសោះវាគឺជាការយកពេលវេលាមកលេងសាច់ឥតប្រយោជន៍គ្មានតម្លៃសម្រាប់ជីវិតគាត់បានទាញយកស្លាបកាឡើងទាំងទឹកមុខមិនពេញចិត្តរួចសរសេរសេចក្តី2បន្ទាត់នៅខាងក្រោមឃ្លានោះដោយថា1ម៉ោងគឺ60នាទី60នាទីគឺ1ម៉ោង1ម៉ោងគឺមាន60នាទី1ថ្ងៃគឺច្រើនជាង1000នាទីកូនសំឡាញ់ឪពុកកូនត្រូវដឹងពីហេតុផលនេះថាតើយើងអាចបង្កើតនិងសាងគុណឧបការៈទៅដល់ពិភពលោកទាំងមូលបានច្រើនប៉ុណ្ណានេះគឺជាសម្ដីរបស់គាត់រាល់ទង្វើនិងសកម្មភាពនានាគឺគាត់បដិបត្តិបែបនេះឯងក្នុងមួយឆាកជីវិតគាត់បានប្រើពេលវេលា1ម៉ោង60នាទីពេញនិងចាត់ទុកពេលវេលាគឺជាជីវិតខ្លួនឯងជានិច្ចគាត់មិនព្រមខ្ជិលខ្ជាយពេលវេលាឲ្យកន្លងហួសសូម្បីតែមួយវិនាទីឥតប្រយោជន៍ទេរហូតដល់ថ្ងៃទី20កុម្ភៈឆ្នាំ1932ព្រឹទ្ធាចារ្យដែលមានវ័យ84ឆ្នាំរូបនេះក៏បានទទួលចាក់លោកទៅស្លាប់នោះណាគាត់ក៏បានតាំងចិត្តយ៉ាងមុតមមនិពន្ធអត្ថបទនៅតុកធ្វើការរបស់គាត់ទៀត Frenet ដែលជាអ្នកនិពន្ធឯកសារតកតងទៅនឹងផ្នែកវិទ្យាសាស្ត្រទូទៅដល់ល្បីរបស់បារាំងគាត់តែងតែភ្ញាក់ពីដេកនៅម៉ោង5ព្រឹកហើយចាប់ផ្ដើមនិពន្ធអត្ថបទឯកសារនៅតុកធ្វើការរបស់ខ្លួនឯងរហូតដល់ម៉ោង8យប់គឺ15ម៉ោងពេញជាប្រចាំរាល់ថ្ងៃគាត់សម្រាកនៅពេលដែលទទួលទានអាហារបន្តិចបន្តួចប៉ុណ្ណោះនៅពេលដែលភរិយារបស់គាត់យកអាហារមកឲ្យគាត់ក៏ចាប់ផ្ដើមហាត់ប្រាណច្របាច់ដៃដែលស្ពឹកស្រពន់រួចយកដៃទៅចាប់សមនឹងកបិតដើម្បីឡើងមកភ្លាមតែមួយប្រពេចភ្នែកអាហារនៅក្នុងចានក៏អស់ទៅបន្ទាប់មកគាត់ក៏យកក្រណាត់មកជូតមាត់ហើយក៏ប្រញាប់ទៅកាន់បិចផ្កាដើម្បីសរសេរទៀតភរិយារបស់គាត់ក៏បានពោទាំងកង្វល់ចិត្តថាបងសរសេរច្រើនណាស់ហើយ
ហេតុអ្វីក៏នៅតែប្រញាប់ដល់ថ្នាក់ហ្នឹងកត់ក៏បានសួរមកវិញថាតើអូននៅចាំសម្ដីរបស់ Shakespeare ទេបុគ្គលឯណាដែលបោះបង់ពេលវេលាចោលពេលវេលាក៏នឹងបោះបង់បុគ្គលនោះចោលវិញដូចគ្នាដូច្នេះតើរឿងអីដែលយើងមិនត្រូវគ្រប់គ្រងពេលវេលាឲ្យមកចត់នោះក្នុងមួយឆាកជីវិតរបស់គាត់ក្នុងនាមជាអ្នកនិពន្ធអស់កាល40ឆ្នាំគាត់បាននិពន្ធសៀវភៅជាច្រើនម៉ឺនច្រើនលានទំព័រក្នុងនោះអត្ថបទតាក់ទងទៅនឹងវិទ្យាសាស្ត្រចំនួន104ក្បាលសរុបតួអក្សរ7ទៅ8លានតួអក្សរតើចំនួនតួលេខនេះគួរឲ្យភ្ញាក់ផ្អើលនិងស្ងប់ឆ្ងាញ់ដល់កម្រិតណាមានមនុស្សមួយចំនួនកើតមានការងឿងឆ្ងល់និងកំណត់ហេតុនេះជាបន្លឹកក៏លោកសួរភារយារបស់គាត់តាក់ទងទៅនឹងកੁੰិលសំងាត់ដែលគាត់អាចបង្កើតស្នាដៃដ៏អស្ចារ្យបែបនេះភារយារបស់គាត់ក៏បាននិយាយប្រាប់ដោយត្រង់ថាល្បិចសំងាត់របស់គាត់មែនទេហ្វ្រេណាតមិនដែលបោះបង់ចោលពេលវេលាសូម្បីតែមួយវិនាទីណាឡើយអច្ឆរិយៈបុគ្គលនេះសត្វតែជាបុគ្គលដែលហ៊ានប្រឈមមុខទៅនឹងពេលវេលាគឺបុគ្គលដែលបានទទួលចិត្តជំនះដល់ត្រចះត្រចង់ដោយសារវិធីសម្ងាត់តែម្យ៉ាងគុណគឺគ្រប់គ្រងពេលវេលានៅក្នុងកណ្ដាប់ដៃរបស់ខ្លួនគ្រប់វិនាទីរបស់ពួកគេសត្វតែចាប់ផ្ដើមពីការតស៊ូប្រឹងប្រែងជំនះស្លាប់រស់ហើយប្រតិបត្តិខ្លួនយ៉ាងនេះជាប្រចាំមិនដែលបានលើពាក្យថាទុកសិនជាដាច់ខាតទេអត្ថបទរបស់ម៉ាញ់បុកដែលមានចំណងជើងថាសិភៅកំចោះចាញ់ខ្លួនឯងនោះអ្នកនឹងមិនចាញ់អ្នកដតីនិពន្ធដោយលីតៃប្រែសម្រួលដោយអ៊ីសាមេនសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលបានស្ដាប់នៅការអានអត្ថបទនេះរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តមកទៀតប្រិមត្តសាវនិកជនទាំងអស់អាចចូលទៅកាន់ playlistដើម្បីជ្រើសរើសបណ្ដុំនៃមេតិការជាច្រើនសម្បូរបែបដើម្បីស្ដាប់ការសង្ខេបសភាជីវកម្មចំនួនផ្នែកកំណត់កលិវិនិយោគការគិតវិជ្ជមានការគ្រប់គ្រងហិរញ្ញវត្ថុនិងអត្ថបទដ៏ស្រង់ល្អៗជាច្រើនទៀតសូមអរគុណលោកអ្នកក៏អាចធ្វើការឧបត្ថម្ភកាន់ការអាននេះតាមរយៈ QR code ឬគណនីដែលបានដាក់ជូននៅក្នុងវីដេអូ description សូមអរគុណយើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តមកទៀតAnd Dambay Campuchia.